credit man គ្រឿងស្ត្រីម្នាក់នៃក្រមព្រះទូកកាបូបដំណងចូលយកតែម្ចាស់ភ្នាក់តនស្រែកឆោឡតែម្ដងបាជុនសង្ស័យចំនួន2នាក់កាលពីវេលាម៉ោង12ថ្ងៃត្រង់ថ្ងៃទី9ខែមេសាឆ្នាំ2023បាននាំគ្នាជិះម៉ូតូមួយគ្រឿងចូលក្រមព្រះស្ត្រីម្នាក់រួចលួចយកកាបូបគណៈកំពង់ដេកលងលួបានសម្ដែងបាត្រាយតែត្រូវបានម្ចាស់ផ្ទះភ្នាក់តនស្រែកឆោឡបាលឺដល់បជាបរដ្ឋ កម្លាំងពជាការពីកម្លាំងនគរបាលប៉ោះនិងកម្លាំងនគរបាលស្រុកមង្គលបុរីបាទដេញតាមចាប់ប្រថាប្រទីងបានម្នាក់និងម្នាក់ទៀតរត់គេចខ្លួនបាទនៅចំណុចអូជួបស្ថិតនៅក្នុងឃុំរហតឹកស្រុកមង្គលបុរីខេត្តបន្ទាយមានជ័យប៉លោករស្មីឯកសិនសិនរៈអធិការនគរបាលស្រុកមង្គលបុរីក៏បានដឹងថាជនសង្ស័យខាត់ខ្លួនដែលមានឈ្មោះប៉ខេងវិចិត្រភេទប្រុសអាយុ35ឆ្នាំ ព្រោះអ្នកភូមិអូត្រេសឃុំទូបងដលស្រុកបាឡៃជាជនប្រ້າງប្រាសសាធិធាននិងប៉ាពួកម្នាក់ទៀតរត់កိတ်ខ្លួនបាត់ស្រមោលតែមានឈ្មោះថាយ៉ាភេទប្រុសអាយុ15ឆ្នាំបើនៅភូមិជាមួយគ្នាលោកអធិការក៏បានបន្តទៀតថានៅមុនពេលកើតហេតុឈ្មោះថាខេងវិចិត្រនិងឈ្មោះយ៉ាបានជិះម៉ូតូមួយគ្រឿងម៉ាក Honda Trin ព ò ខ្មៅស្រីឆ្នាំ2016បើពីស្រុកបាឡៃមកស្រុកមង្គលបរៃ បាទដែលមានបង្កប់អាវុធខ្លៃមួយដើមដែលបាគេតែងពីប្រទេសថៃគណៈពេឈីមកដល់ភូមិអោជួបខុំរหัสទឹកស្រុកមង្គលបដីក៏ឃើញមកចាប់ផ្ទះឈ្មោះថាអឹមកិនវាសនាភេទស្រីអាយុ51ឆ្នាំដេកនៅក្រောင်းផ្ទះលក់តែម្នាក់ឯងដោយឃើញមានអង្កាសល្អបាឈ្មោះខេងវិចិត្រដើរចោលតែក្រောင်းផ្ទះលួចកាបូបស្បាយបកប្រព oe ខ្មៅ តែម្ចាស់ទុកនៅក្បាលខ្លួនប៉ុន្តែដោយសារតែខ្សែបាក់ក្របោបប៉ះតឹងដៃបាធ្វើឲ្យម្ចាស់កាបោបាក់ភ្នាក់តាន់ក៏ស្រែកឆាឡោឡាងហើយក៏ត្រូវបានបញ្ជាកាពីបាវិជាកាពីពជាប្រដ្ឋប្រំតាំងសមាជិកនគរបាប៉ុសនិងនគរបាស្រុកជួយដេញតាមចាប់តែត្រូវជន់សង្ស័យដល់អាវុធខ្លៃបាញ់គម្រាមរួចបោះសំរិយមានដំណ ্লাই នៅក្នុងកាបោបនោះចោលហើយបោះកាបោបនិងអាវុធចោលរៀន បន្ទុកអធិការបានតតិថាបន្តមកនៅវេលាម៉ោង12:30នាទីបាទតើប្ដិសមាជិកយើងចាប់ខ rott ខ្លួនជន់សង្ស័យឈ្មោះខេងវិចិត្របានតែម្ដងចំណែកឯសំរិយ៍ដែរបោះបង់ចោលនោះបាទរោគមិនទាន់ឃើញទេក៏ប៉ុន្តែរោគបន្តទៀតចំណែកឯជន់សង្ស័យម្នាក់ទៀតដែលមានឈ្មោះថាយ៉ារត់គេចខ្លួនបាត់ទៅហើយសមាជិកយើងក៏ប៉ុន្តែបន្តចាប់ខ្លួនហើយចំពោះបាទជននេះចំណែកឯឈ្មោះខេងវិចិត្ររួមនឹងអាវុធ ថ្លៃរឡោមួយដើមអត់លេកមានក្រោប5ក្រោបនិងសំបោបាកាតុមួយផោនោះបើក៏បានរៀបចំកសាងសំណុំរឺមិនជូនទៅកានស្នងការនគរបាលខេត្តមន្តីមន្ត្រីដើម្បីចាត់ការតាមនីតិវិធីច្បាប់បាទនេះចឹងដែរថាបច្ចាហានមិនតែងបងប្អូនហើយបាទមនុស្សនៅងងល់ងល់ហ្នឹងហើយឃើញទៅលួចណាបាទឥឡូវនេះគឺត្រូវត្រូវចាប់បានហើយ បាទចាប់បានឈ្មោះខេងខេងវិចិត្រម្នាក់និងម្នាក់ឈ្មោះជែកនោះគឺកំពុងតែចាប់ខ្លួនបន្តបាទគឺកំពុងតាមចាប់បងប្អូនបាទចឹងនេះជារឿងដែលថាសូមបងប្អូនបងប្អូននៅក្នុងតាមម្ដាខេតក្ដោយនិងពេញក្ដោយសូមមេត្តាប្រងប្រជាតឲ្យមែនតើបាទព្រោះថាឡើយនេះគឺខេត្តពេញគឺដោយតែគ្នាទេតាបង្ហាគឺបង្ហងហើយចឹងដូច្នេះសូមបងប្អូនបងប្អូនមេត្តាប្រងប្រជាតឲ្យមែនតើបាទព័ត៌មានដែរគឺមានតែប៉ុណ្្នេះទេបាទសូមអរគុណសូមជម្រាបលា